យំមិញពិតជាអែមខ្លាំងមែនតើហ្មង MO VS E6 ចឹងហូសាហាវយកគ្នាហ្មង E6 ក៏មិនធម្មតាដែរ ស្អាតលឿនលឿនណា E6 ដូចកុំព្យូទ័រចឹង ខ្ញុំមើលយូរយូរទៅវាដូចជាកុំព្យូទ័រចឹង លេងសាហាវមែនតើហ្មង ខ្ញុំមើល E6 ហើយ MO ក៏មិនធម្មតាដែរ គឺខ្ញុំដាក់គីឡូគឺអត់ឲ្យទាស់ចិត្តហ្មង គឺសាហាវសាហាវដូចគ្នាហ្មង មានថាគីឡូសាហាវប៉ះគីឡូសាហាវ គឺអែមខ្លាំងមែនតើណាបងប្អូនអើយ និយាយមែន យប់មិញបើសិនជាអ្នកបានមើលគឺដឹងហើយថាល្អប៉ុណ្ណា អានេះខ្ញុំថតវីដេអូចុងក្រោយឯង ហើយខ្ញុំមើលបានគ្រប់គ្រប់គ្នាកូន team ខ្ញុំ ខ្ញុំអត់ថតមួយមួយឯង ខ្ញុំថតក៏បានមើលគ្រប់គ្នាថាទឹកដៃកូន team ខ្ញុំវាមិនមិនចឹងណា ហើយ E6 គឺគាត់ពិបាកធ្វើដែរ យប់មិញខ្ញុំក៏ពិបាកធ្វើ ប៉ុន្តែខ្ញុំអាចទទួលយកជ័យជំនះបាន E6 ល្អខ្លាំង យប់មិញមើលទៅមើលលេងលេងទៅ ខ្ញុំពិតជាមានអារម្មណ៍ថាដូចភ័យអូភ័យអូខាត់តែ team ខ្ញុំចាញ់ team ខ្ញុំចាញ់ហើយ ព្រោះគាត់លឿនលឿនយ៉ាងហ្នឹង អែម E6 បើមិនជឿបងប្អូនអាចសាកមួយគាត់បាន សាកមួយគាត់បាន ចាំខ្ញុំមិនសិនឈ្មោះគាត់ឲ្យ គឺអែមអែមមែនតើហ្មងអញ្ចឹងជ័យជំនះបានទៅលើ MO គាត់អាចទៅរួចជាមួយនឹង MO បានទេ តែបើលើក្រោយខ្ញុំមិនដឹងដែរ ខ្លាចតែគាត់យកឈ្នះខ្ញុំវិញ ព្រោះគាត់សាហាវសាហាវ។